ម៉ែល្អឯងចិត្តកង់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 ឲ្យដាក់មកដាក់ក្នុងចានមកវាល្អឆ្ងល់ឯងនេះអស់អាលីងញ៉ាំឡើងបានស្អីសានម៉ែឲ្យហ្នឹង ចាណាចង់ខ្ចាយនោះ អញ្ចឹងឲ្យខ្ញុំចិត្តទេបើដឹងអាខ្លួនឯងញៀនញ័រញីញ័រចឹង ដាក់លុយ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 មកដាក់លុយមកតា យើងធ្វើបង ដាក់លុយមក ឆ្ងល់ដាក់លុយអាម៉ាត់ឆ្ងល់ លុយបងខ្ញុំបងខ្ញុំបានលុយច្រើនយើងធ្វើបងច្រើនច្រើនអត់មានម៉ាត់ប៉ុណ្ណឹងវាមិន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 នេះមិនមិនសយត់ទេដាក់ឲ្យច្រើនច្រើនសំខាន់មានម៉ាត់ដាក់ប៉ុណ្ណឹង កើតតែចេះមានកូនគេទៅកើតដែរនៅលឹកមួយអស់អាលីងម៉ែគ្មានបានហូបម៉ាត់នេះឆ្ងល់ម៉េចហើយមើលលុយមិនដាក់មក វាច្រើនពេកនោះ អាគេធ្វើលុយត្រូវត្រូវត្រូវធ្វើបនត្រូវដាក់លុយច្រើនណាមិនកំដាក់មកហើយឡើយម៉េច ឲ្យតែធូកសិនបានហើយអូនទៅ អត់បាច់ទេម៉ែឪនឹងគ្មានទេមានបានស្អីទេថ្ងៃហ្នឹងណែប្រមូលអានោះមិននឹងថង តែទុកនឹងសិនឲ្យទុកនេះឲ្យទុកនេះខ្ញុំប្រមូលនេះដាក់ ម៉ែអើយខែមនសនអាដៅអង្គគេម៉ែឯងទិញអាឡឹកមកឥឡូវប្តីខ្ញុំឲ្យជ្រុះដីអស់ហើយម៉ែឯងមានហូបទៀនឲ្យធូកនឹងទៅតបហើយគិតថាបងយើងណោះពាក់មីណោះរ៉ូស៊ីអត់ចេះដឹងគុណម៉ែឪចឹងឃើញទេ និយាយទៅគាត់ឯងក៏រត់ចោលទៀតប្រពន្ធរត់ចោលទៀត ស្រាសវឹងរាល់ថ្ងៃកូនចៅក៏មិនឃើញគិត ប្រពន្ធរត់ចោលទៀតប្រពន្ធឯងអាចទៀនអត់អត់នេះទៀតណាអត់មកឯងអត់មក អេអេស្វាគមន៍ អេទៅណាខំខោអាវម៉ៅអា សាថា ហើយបងឯងមិនគិតមក បងឯងបងឯងមិញហ្នឹងមកធំណាស់បងមុខខ្នងក៏អឺម៉ែឪហ៎ ឈួតទៅស្ពះដី មកក្មួយមកមកជួយដាក់ក្មួយមកក្មួយមកក្មួយមកគាត់អត់ឲ្យហង អើក៏ខ្ញុំប្រាប់ម៉ែឯងណា អញឲ្យមុខលើមុខក្រោមដូចគ្នាម្លេះ ជួយតាវាទៅបាច់ជួយខ្ញុំទេ ណែបងឯងមកដល់ហើយថ្វាយគុំម៉ែឪតិចទៅបង បើម៉ែឪល្អជួយថ្វាយគុំអាម៉ែឪ ចាំមើលផ្លូវឃើញកូនខ្ទប់ភ្នែកហើយចេះតែមើលផ្លូវឃើញហ្មង ហើយចាទប់ភ្នែកមើលផ្លូវឃើញអានេះហើយដកដៃចេញហើយដកដៃចេញមើល មើលមុខវាតែមួយ បងអា គាត់ទៅ បងអត់ធូកឲ្យម៉ែបន្តិចទៅបង អត់ទឹកធូកទេបងមិនបាច់រកអីក៏បានដែរឲ្យតែធូកមកថ្វាយ បងឯងមិនម៉ាញទេ ចឹងបងឯងរកស៊ីមិនឡើងគេបងឯងអត់គិតថា រកស៊ីមិនឡើង មកម្ដាយ មកពីឯងនឹងចេះបញ្ចូលខ្មោចម៉ែ ចូលខ្មោចម៉ែម៉ែបងឯងគាត់ថ្វាយអង្គមបន្តិចហ្នឹងវាថៃ អញមិនថ្វាយ វាមានអីធ្ងន់ធ្ងរបងគាត់ថាមកឲ្យ នេះនេះនាំកូនអញរៀនផឹកហ៎ក៏លោកបានជាប់ជំរឿជាតិដែរ ចឹងឯងបងឯងឃើញគាត់ខូចអនាគតកូនអស់ហើយទៅតែយើងថ្វាយអង្គមកូនថ្វាយអង្គមយាយតាកូន ធូកណាស់ឯងហើយ ដោះទៅមកទៀត ទៅដាក់ហ្នឹងទៅបង ដោះទៀតនេះដោះដាក់ទៀត គឺតា បងមកដល់ហើយថ្វាយអង្គមម៉ែតិចទៅ មកតិចមកបង អញប្រាប់ឥឡូវម៉ែច្រើនអញមកនេះមិនម៉ែអញអញមកចង់សុំលុយអង្គប៉ៅហើយអាណាមក ហើយបងឯងគិតដើរផឹងដើរសុំគេមកជីវិតអាណាគេតាមជួយបងឯងបងសំខាន់យើងធ្វើបុណ្យឲ្យពុកម៉ែនេះគាត់ជួយយើងហើយរកស៊ីវាមានវាកើតគេ វាសនាអញវាមិនទាន់ដល់ណាជីកចង់បុកគ្នាចេញមាសទៅណាមើលឃើញឡាអញប៉ៅខ្លាំងអញប៉ៅខ្លាំង បងឲ្យលុយក្មួយតិចទៅ អើប៉ៅខ្លាំងណា កូនមួយអូនណា ណាសាធុពូអា សាធុពូមួយ យកយកយកលុយយក ហែងនៅច្បាច់ស្អីគេនេះអាចឆ្ងល់ ហេច្បាច់បោះវាតាបោះយើង វាអាណិតគ្នាច្បាច់ឡើងទៅប៉ែតអស់ហ្នឹង មើលកូនមុខដល់ញីហ្នឹង ឲ្យសក់ឲ្យលោកអើយហើយមកចឹងអត់មានសិទ្ធអត់មានអីឲ្យគ្នាចឹងនេះ បានបាន រកអាវរកអីពាក់ឲ្យគ្នាបង ឥឡូវឯងមកអញទៅអញទៅផ្ទះអាប៊ូមអាផ្ទះអាប៊ូមគេមានគេចែកអង្គប៉ាអញទៅហ่ะអេកំណំកូនអញចូលរក់ ងាប់អញឲ្យមើល បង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 និយាយតែបង បងថ្វាយកុំម៉ែឲ្យតិចទេបង បងឯងផឹកសវឹងរាល់ថ្ងៃបងឯងចេះយកវាតាមវាគ្រោះថ្នាក់អត់កវិតទេបងឥឡូវឲ្យវានៅមួយខ្ញុំមក អេអញមិនស្គាល់តាមពួក តែវាក្មេងវាដឹងអីទេបងហ៎ មែនមិនដឹងអីប៉ុន្តែវាកូនអញឯងសម្បត្តិតែពួកឯងកុំចេះណែកុំចេះ បងឲ្យទៅមួយខ្ញុំទៅខ្ញុំទិញខោអាវវា កុំចង់អូកាឡាស៊ីស៊ីនកូនអញ ខ្ញុំខ្លាចវាគ្រោះថ្នាក់បងឯងមនុស្សធំវាមិនស្អីទេដើរសវឹងតែឡាយទៅយកកូនទៅតាមជាតិ បាត់ទៅជាមួយឲ្យកូនឯងទេមកបាក់ អញឲ្យកូនអញមកមកកូន នេះ ហើយមើលគ្នាស្លៀកខោមើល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 ហើយមើលមើលគ្នានៅប៉ុណ្ណឹងនេះ កូនអញល្អហើយ បងអញឃើញមើលមើលមើលកូនក ុំព្រួយខ្លាចធ្លាក់កូនឪមានប្រដាប់ការពារ ស្លៀកត្រឹមត្រូវមកកូនកុំស្លៀកតាមឪកូនឯងវាពិបាក លើហើយ អីគេខ្ញុំ ដាក់ចោលដាក់ចោលចោលអង្គុយកូនអង្គុយអង្គុយកូន ដាក់កូនក្នុងថង ឡាប់ចោលកូនឡាប់ចោលកូនឡាប់ចោល សុំឲ្យធ្វើចឹងសំដែរអី ហេកូនអញណាថាខុស ក្មេងឯងឲ្យគ្នាទៅងាប់គ្នាហើយ ងាប់កូនអញ ឥឡូវឲ្យវានៅមួយខ្ញុំ ឲ្យវានៅមួយខ្ញុំ បើតែមកឲ្យចាំទៀតឥឡូវបើហប់ឲ្យអើតក្បាលចេញកូន អើតក្បាលចេញ អានេះកាំ ទៀតក្បាលឡើងកូន ងើក្បាលឡើងកូន បងឯងហប់ដាច់ខ្យល់កូនងាប់ហ៎បងណា អត់ឯងឃើញកង់គូរូហ៎ នេះកង់គូរូ បងឯងទៅពេកទៅពេកទៅពេក អូយនិយាយ អើគេថាអញជិះកង់ខ្លាចគ្រោះថ្នាក់ អញលី បងបាច់ក្បាលកូនបង អើយខ្ញុំពិបាកនិយាយនេះបង ម៉ែយកចានចាន ចឹងតើបានប្រពន្ធគាត់រត់ចោលហ្នឹងណា មើលទៅគ្រួសារគេមានក្តីសុខនោះណា គាត់មិនខ្វល់មួយម៉ែមួយឪ ប្រពន្ធគាត់មិនខ្វល់ទៀត ហ្វាយហ្វាយហ្វាយគុំលាយកូន គេរត់ចោលចឹងសំមុខគាត់ហី ហ្វាយគុំលាម៉ែអើយកូនចៅទៅហើយកូនល្អណាស់ កាត់បានមករកឯងនេះ មិនកាត់ទៅ កូនឯងនោះបានជីកត្រដូចអញជីអើកូនមក ចាស់ទៅឲ្យចុកខ្នងចុកចកេះនឹងទៅចេញពីពេទ្យតាមកលេងហ្នឹងឈឺកាពះពេក ប៉ុន្តែអូយដល់ថ្ងៃបន់ថ្ងៃទៀនកុំថាចូលឆ្នាំខ្មែរចូលឆ្នាំចិនភ្ជុំភ្ជោអីជីពីកូនខ្ញុំចិត្តបាននោះលោកអើយ ល្អនោះល្អ គិតគូដល់ម៉ែហើយ ដល់ប្រាប់គេប្រាប់ឯងថាមកចែកអាំងប៉ាវអ្នកស្រុកអ្នកភូមិស្រឡាញ់នោះស្រឡាញ់ កុំឲ្យថាម៉ែខ្វះអីឈឺអី ជួយម៉ែសពគ្រប់បែបយ៉ាង ថាកូនបកើតកូនបកើតបើកូនប្រសានោះនិយាយពេកល្អជាងកូនប ម៉ែ កើតទៀត គឺព្រះព្រំឧត្តមព្រះគុណ អាហ្នឹងតាមកតាបានជាង ម្លប់ទៀនម្លប់មកប៉ុន គ្មានគុណណាស្មើម៉ែទេ ដូចណយវ៉ាណេត ចឹងឈុតណាក៏វាច្រៀងណាស់ ដែរ ដីខ្ញុំតាមកមិនបានច្រៀង គឺថាដីអត់លក់ចឹងហ្មង អាហើយថ្ងៃ កូនយំម៉ែប៉ាបានណា ណែធំម៉ែមានពោទៀតទេវ៉ៃ បាទ ម៉ែ អើយកូន និយាយវាថាអង្កាថ្ងៃដែលខ្ញុំទៅសម្អាតភ្នោឪហ៎ មួយម៉ែឯងហ្នឹង ឥឡូវខ្ញុំបានទៅមើលម្ដងទៀតភ្នោឪ ឥឡូវខ្ញុំទិញផ្កាទិញអីយកទៅដាំជុំវិញហ្នឹង ស្អាតណាស់ភ្នោឪ មានដាំឥឡូវជីកជួលគេជីកស្រះដាក់ចឹងឲ្យវាមានហុងស៊ុយរស៊ីមានបានតិច តិជុំគូដល់ឪឯងអញ្ចឹង ឃើញទេ ឃើញកូនឯងរស់ស៊ីទៅមានបានទេ ឃើញទេ ខ្ញុំទិញផ្លែឈើមកជូនម៉ែពិសា អរគុណឯកូនអើ ជូនម៉ែអស់ស្អីគេខ្លះបាក់ឯង ម៉ែអា អី ឥឡូវចាប់ពីថ្ងៃហ្នឹងខ្ញុំលេងឲ្យម៉ែឯងដើរហត់ទៀតហើយ ណែកុំឲ្យអញហោះ អញអត់ចេះហោះហើយណា អត់ទេ ឯងផងអីផង ទិញម៉ូតូឲ្យម៉ែជិះហើយ ហ្នឹងហ្នឹងហ្នឹងទិញទិញម៉ូតូអញជិះហ្មងហ្នឹង ម៉ែអត់ចេះជិះទេកូន ឃើញម៉ែ ម៉ូតូ រាល់ថ្ងៃហត់ណាកូន អើម៉ែចាស់វាចឹងហើយកូនហ៎ ស្អីគេហ្នឹង ស្គី ងាប់អញខំយល់គាត់ស្គីអីផង យកស្គីឲ្យម៉ែជិះ អីផង អញជិះស្គីទៅណាភ្នំតកកណានេះ យ៉ាងដែរ ម៉ែជិះទៅវត្តទៅអីស្រួល ជិះទៅវត្តណា ហើយដូចចង់សាកបន្តិចមើល នេះទេលោមើលអីម៉ែ អាលោមើលឥឡូវហ៎ អត់អត់មិញលើឈាមផង តែតែកូនទិញឲ្យអញលោដើរបន្តិចមើល មើលលោលោលោមើលម៉ែលោមើល ម៉ែមុននឹងទៅលោទៅដូរខោសិនអី យ៉ាដួលម៉ែ ទៅដួលផ្លេតកាមេរ៉ាភ្នែកលះ ល្មមតា ម៉ែនេះណា បាទបាទម៉ែបាទ បាទរយแล้วម៉ែរយแล้วទៅភីកភីកពីរនាក់លើឈាមទាំងពីរហ្នឹង ទៅម៉ែ ភីកแล้วភីកแล้วម៉ែភីកแล้วហេ ខ្ញុំឲ្យម៉ែ ថាភីកភីកមែនទេ អង្គុយគ្រាន់ហាត់ ហ្នឹងហើយ អត់អីទេ ដាក់តែជើងឲ្យម៉ែចេញ បាទឥឡូវទិញដីបាន1ឡូទៀតហើយម៉ែ នៅចិត្តឡែកឪហ្នឹងពុនខ្ញុំគេ ខ្ញុំធ្វើលេងទេ តាមពិតអាហ្នឹងរបស់ប្តីខ្ញុំហាត់ប្រានណា ណា ចឹងឯងអញស្មានអញអញជីមែនណា និយាយលេងទេ អារបស់ដែលខ្ញុំទិញឲ្យម៉ែឯងនោះនៅនោះខ្ញុំទិញបានហើយ ទិញស្អីកូន ឥឡូវហ្នឹងខ្ញុំទិញដីបានមួយកន្លែង អីទិញដីធ្វើអីច្រើនម៉េះកូន នៅមាត់ស្រះហ៎ មាត់ស្រះ មាត់ស្រះទៀត ចា ចិត្តបឹង អឺចិត្តបឹងតិចណា អឺបដោយ8ទៅតឹង8ម៉ែ តិចម៉េះកូន ទុកគ្រាន់ធ្វើអឺចាក់ដីពេលម៉ែឯងស្លាប់ ទឹកទិញទុកឲ្យហើយណា ចាទិញទុក អើល្អឲ្យសន្តានចិត្តឯងទាំងពីរអ្នកដែលទិញ ធម្មតាអ្វីក៏ដោយក៏យើងត្រូវត្រៀមទុកដែរម៉ែ តែបើមកឈូសខ្ញុំបងលួហុងដងតិចដងតិចដងតិច អើម៉ែដឹងគុណកូនឯងដែរ កាឪកាឪខ្ញុំមិនទិញទុកដែរ ដល់ពេលឪស្លាប់យើងយកដាក់ភ្លាម កុំឲ្យពិបាកមកឪស្លាប់អាឡៃតែតរនេះរនោះរនេះរ គាត់តែបានខ្មោចឪស្អុយញ៉ៅ ម៉ែម៉ែអរគុណហើយកូន តែទិញតែទុកធ្វើចែកដីអីម៉ែណា ហេងសុយអញងាប់ម៉ែណា ម៉ែខ្ញុំតចែកអាំងប៉ៅក្មេងៗស្រុកភូមិយើងសិន ព្រោះជួយឆ្នាំចិន ថ្ងៃប្រហើយផងខ្ញុំចែកអាំងប៉ាវ ធ្លាប់ទៅចែកតែចឹងរាល់ឆ្នាំ នោះប្រាប់គេអស់ហើយកូនម៉ែប្រាប់គេអស់ហើយតាអឺ អញ្ជើញម៉ែ ឯង ហ៎ ឯងជួយយកវាជើងស្គីដាក់ខាងនេះវិញញី ណែណែយកផ្ញើផ្ញើនៅឪឯងក៏បានដែរមក តោះម៉ែតោះខ្ញុំទៅចែកអាំងប៉ាវក្មេងៗភូមិយើង តាកូន មកដល់ រត់ឯងទៅចែកវាមិនទាន់ណាប៉ែ អូអូ មីងនឹកមីងចង់ងាប់អីចាំមកប្រឹងមីងឯង ណែកូនណែណែ អូក៏ចឹងនេះមកអាំងប៉ាវ អឺ ឈប់ឈប់ឈប់អញឈប់អញខ្ញុំទៅវិញមក ពូអញដាក់5 5ម៉ឺនមកខ្ញុំជូនពូពូអញរកស៊ីធូខ្ញុំ ហ្នឹងហើយខែមន់សនដៅកូនអឺ អើយមីងខ្ញុំស្អាតតា បានហើយបានហើយក៏លែងយកទៀតណាម្នាក់បានតែមួយឯងហើយអ្នក បានតែមួយឯង បានហើយស្ញៀមមកឲ្យ100000មកពូ100000 ហ៎ 100000 100000ការប្តី ពូនេះអត់មានលុយហង ចិត្តអត់មានលុយហង ក្នុងនឹងតាហ៎ ពូអញច្រឡំ ហើយលឺថាអាប៉ូចូលដឹងមកហើយ នៅស្ងៀមចា លឺអាប៉ូចូលដឹងមកហើយ អូប៉ូយគេមិនស្លាញ់ខ្ញុំទេពូអើយគេថាមុខខ្ញុំចឹងគេមិនស្លាញ់តែគេស្លាញ់សកលនីសា ប៉ូយ គាត់ថាចាគាត់អត់ស្លាញ់ខ្ញុំទេខ្ញុំមួយថ្ងៃមួយទឹក4ដងទៅពេលគាត់មកអាទិត្យមួយទឹកម្ដងទៅគាត់អត់ស្លាញ់ខ្ញុំទេ អើយមែនល្អ គេគេអី អត់ទេយាយស្អាតណាប៉ូយលើទៅដល់អីទៅលយ បានអាំងប៉ាវគ្រប់ខ្ញុំអរគុណវិញឯងហ្នឹងអត់មានលុយដាក់កូន អរគុណ អភិមាអភិមាឯងឆ្នាំហ្នឹងអាយុប៉ុន្មានហើយ អាយុប៉ុន្មាន អាយុបងខ្ញុំ ហ្នឹង គ្រប់ការនៅចា នៅ អឺ ចង់ហៀហើយ ចឹងចាំមកគូនេះណែរូប អាសា រាង ណា រូបរាងស្អាតបាតណាខំញ៉ាំបាយញ៉ាំអីទៅណាចាប់បានទៅធ្វើការរោងចក្រ ចាចាណាគេថាប្រពន្ធអតាស៊ីមានណាមែនទេ អីចឹងអូនពីរអ្នកនោះបានអាំងប៉ាវនៅកូន បានហើយណា អឺ អឺអានេះមុខដូចអាស្វាណានេះតែអាស្វាអមអីចាអូឈុំបាចៃអូន មួយនេះមុខដូចគេ អើយអត់ដូចទេណែឥឡូវទៅប្រាប់អ្នកភូមិ អញ យើង ចប់ហើយ ទៅប្រាប់ វាយកកូនវាឡើងមកឆាអស់ហើយពួកនេះ នីឡាទៅប្រាប់ចាស់ចាស់ភូមិយើងថាបន្តិចទៀតមីងដើរចែកអាំងប៉ាវចាស់ចាស់ម្ដងណា ចែកអាំងប៉ាវចាស់ចាស់ទៀតណាចាស់ចាស់ប្រាប់ប្រាប់តាខ្ញុំផងអញ្ចឹង កូនអាក្រូចកូនគីតកូនអាឆាក់ស៊ីកូនពាក់មីអស់ហើយអញយកបយមកថ្ងៃណាដែរ អាមីរៀងអា កុំចំណែនគេកូនគេមានទេពកោសលចឹងហី ហ្នឹងហើយ ណែមីរៀងម៉ែយកផ្លែឈើទៅមុនណាកូន បាទជើញម៉ែអូយល្អណាស់បានម៉ែមួយចឹងគ្រាន់ហៅគេ ឯងនេះក៏អញ្ចឹងដែរខ្ញុំតាំងពីបានឯងមកនិយាយថាយប់មិញដល់កនេះស្អប់ឯងស្អប់ជួយចិត្តយកពោះមកកដោះកដោះចឹងស្អប់ណា បាទគ្នាបាទពោះហ្នឹងហើយ អត់ឯងទើពោះហ្នឹងតែចង់ជាពោះចា ទើពោះឯងចេះក្បាច់ ហ្នឹងណាគុំខ្ញុំចេះអែនចេះកូនហ្នឹងអ្វីហ្នឹង ដិតអើយ អូអ៊ំបាទ សួរអើ បាទឥឡូវឈាមមកម៉េចកាលមុនអាទឹកនោមផ្អែមមកមុខឥឡូវលើឈាមទៀតហើយញ័រហើយ អ៊ំញ័រម៉េចអ៊ំ អឺអឺអឺសុខសប្បាយទេក្មួយអើ បាទបាទបាទ អឺអើយអេខែបនចូលឆ្នាំទេ របូតខោអ៊ំ អឺចងចប់ហើយអឺតែជើមហើយក្មួយក្រូចទៅមកដែរ តែជើមខ្សែចិនដែរអូមកជើញបងអើយអ៊ំអើយជើញ អ៊ំមានសួរមកអូយលើ អើលើដៃថ្លៃព្រះក្មួយ ជើញបាទបាទបាទ អឺ លើថាបានអាំងប៉ាវមករកដល់ផ្ទះអ៊ំ ខ្ញុំវាកុំអីមិនមកទេទៅងើបពីផុករួចមិញហ្នឹង អូ មិនបាត់នៅក្នុងផុកអ៊ំ ធ្លាក់លើផ្ទះ អូ ឥឡូវកូនណោះកូនខ្ញុំតាំងប្រហែលអានៀបធ្លាក់ដៃអស់ហើយ ហើយអង្គុយហ្នឹងក៏បានដែរអង្គុយហ្នឹងក៏ ឥឡូវកូន ណែនាងហ៎ អើ អើយអិនតនូច្រើនពណ៌ណា ហើយអ្នកណាដឹងថាអ៊ំឯងនៅខាងហ្នឹងអ៊ំក្រោយឥឡូវដូចថា អេទៅស្គាល់កន្លែងមើលណាស់លបងឯងនេះ ហ៎ អូណាកូនអ៊ំវិញពវៀនធ្លាយដល់អូ2ម៉ែត្រដើរដើរដូច អ៊ំចាំ បាទ ខ្ញុំមកម៉ែចង់ស្គាល់ទេនេះ ណាគេ ខ្ញុំស្មាឈិងចាំងណា ក្មួយញ៉ុងអី ចា កាច់យកកាច់យកលោកឲ្យលោក អេអេ នេះនេះឥឡូវវាធំហ៎ឯងនិយាយ គ្រប់ ក្បាល ពេលហ្មងអាហ្នឹងគ្រប់ពេល ធំហ៎ឥឡូវ អត់មានលើកណាឲ្យលើកលេងឲ្យណាម្នាក់ទេ ចា បើអញឲ្យយកដែរ អ៊ំណែណែអធិស្ឋានអ៊ំលហៃខោ ខ្ញុំវាក្រណាស់ឥឡូវនេះ ណែស ក្រ អ៊ំអត់គួយអត់មើល អាចេហ្នឹងបោចម្ដងហើយ ស្អីគេ ខុសចេ ឯងអើយស្អីគេតឡាន់តិនក ូនចេផង មែនចេះផង ជួយជួយមើលអ៊ំចាស់ចាស់ផងលើកូននោះវា អើឯងអាំងប៉ាវជូនអាំងប៉ាវអ៊ំខែមនសណ្ដៅចូលឆ្នាំចិនម្ដងចូលឆ្នាំខ្មែរម្ដងភ្ជុំម្ដង ជួយជួយមើលដែរជួយជួយមើលដែរ ចាអ៊ំ សាធុ ហើយកាន់ពងទីបទៅណាអ៊ំ សាអត់ទេទុកឲ្យឆ្កែសាធុសាធុកូនណាឲ្យខែមនសណ្ដៅណាជួយកូនចៅចម្រុងចម្រើនជប់ជប់ណាទៅមកនេះ អីឆ្លៀតនោះទៅជើម ហៅឡូ មែនតែន ក្រៅទឹកឯងផ្លោះ ក្រណាស់ជាមួយ អា ដល់ស្រី ជួយជួយអ៊ំផងហ្នឹងឯង អូនាងអង្គុយចុះទាំងពីរលាក់បាទ បាទបាទបាទចុះទៀតខ្ញុំ នាងអង្គុយឲ្យចំអ៊ំមកជួយឲ្យពោអឺ អឺនាងអោនតិចមកអឺតាស្រួលឲ្យពោ យ៉ែអូនពាក់គាត់អាចមើលបន្តខ្សែក អូពាក់ខ្សែក អូអត់ពាក់អីទេ ចិត្តនេះស្អីដែរ ឲ្យពោខ្ញុំផងក្រណាស់ ទេឲ្យពោ អេក្មួយចឹងធေါ်វាអត់ចូលទេនេះអើយបងសាក់បងសាក់ អេនាងតាសុំដូរ អត់ទេ អត់ទេអានេះពិសេសទេ អាប៉ាដូចគ្នាទេអ៊ំ ទុកបាំង ចង់និយាយតែក្មួយអានេះមាន1លានហ្នឹងក៏ដោយអានោះមានតែ100ខ្មែរក៏ដោយយកអ៊ំយកនោះដែរ ចាអញ្ចឹងណែ អឺយកហ្នឹងលោកអើយកូនចៅវាយសាធុកណែ អាចូលឲ្យពោចៅទាំងពីរអាសូម បីបីនេះសូមបងក្រណាស់ក្រណាស់ឲ្យពោ ទៅទាំងអស់ចឹងឲ្យពោចៅរកបីសូមឲ្យតានឹងរួមមានបាន ចា កុំឲ្យតាកុំឲ្យមាន យកច្បាស់ មកសុំឲ្យតារហូតឯងឲ្យពោខ្ញុំហ៎ យកច្បាស់ ឲ្យពោចៅឯងតែចៅឯងមានឡើងឲ្យពោខ្លួនឯងនេះមិនបានឲ្យពោខ្លួនឯងទេអើចឹងសូមការ៉េមកបត់មកណាអូយអើយឲ្យពោចៅ តឯងរក មានទេ អឺ ការ៉េ អេអេ អត់ព្រោះទេច្រៀងបត់ហ្នឹងអត់ព្រោះទេ បត់អី ច្រៀងបត់នេះឆាត់ល្បី បត់អី ច្រៀងមកបត់ល្បីមិនទុះមក បត់អី មកខែហ្នឹងចិត្តចិត្តចិត្តមិនមិនមិនចិត្តចូលឆ្នាំអី បាទ មុនចូលឆ្នាំចេញបត់ហ្នឹងអាខែ3ពេញហ្មង បត់អី បត់អាយុខ្លីម្ល៉េះអត់តាស៊ី អាយុអាកើម៉ែក៏ប្លងប្លងអាឡូវលើសូមឲ្យពោចៅលំព្រា ទៀត ហើយលុយខ្ញុំបាទចៅទាំងបី បានណា សូមឲ្យចៅរកំឡងកំឡងឲ្យទៅទៅអញរឿងមកស្លាប់កូនពីកូនបីសូមឲ្យលាក់ទាំងព្រីឡើងតែស្លាក់តែខ្ញុំរកទាំងអត់ប្រងចៃខំប្រងសូនទៅបែខំប្រងដល់ទៅប្រោតអំប្រេកោហៀរឿងតាមដល់ស្លាប់រឿងគ្រួសារគ្រូ ណែ មួយក្រោយតា ទឹកមាត់ឲ្យជូនអ៊ំមកកូនអូន ខ្ញុំក្រណាស់អាំងប៉ៅពីរមក អូយគេចែកតែមួយមួយ ទេមួយមួយទេអ៊ំ ខ្ញុំមិនដូចគេរៀក្រដល់សូនហ្មង តែមួយមួយទេអ៊ំ អាណិតកូននៅវីដីអូអាធំ អាធំហ្នឹងអត់មានទេ មើលទៅត្រាំខ្នាយទៅស៊ីកាទៀវនៅផ្ទះស្អីហាក់ផង អាស៊ីតែហាក់ហាក់ សុំទូរស័ព្ទមួយមកវាកូននោះមានខ្ញុំអត់បាក់តាក់ទងគ្នា អូយអ៊ំឯងលុយអាំងបានយកទៅទិញអាមកមកមួយប្រើតែ ឲ្យពើនាងអូនឲ្យបានប្តីប្រហាក់ប្រហែលខ្ញុំអីបានហ្នឹងទៅ ចុះខ្ញុំប្តីងោនេះអ៊ំ វាអន់ពេក លុយលុយគេដកវិញលុយលុយ លុយអន់ពេក យើងរកលុយបានដែរមុខប្តីវាអន់ពេកអញ្ចឹងមុខបានប្រហែលខ្ញុំទៅណា ចា លាទាំងអស់គ្នាលា ខ្ញុំក៏ទៅដែរខ្ញុំទៅចែកនៅខាងភូមិ អរគុណក្មួយណាមួយខ្ញុំអើយសាធុសាធុណាមួយណា អូយ កុំភ្លេចទៅមើលទៅមើលល្ខោនអល់កំអាងណា នៅក្នុងហ្នឹងខោនអល់កំអាងគេល្បីអមើលតាថ្ងៃហ្នឹង ចាលាអត់ទៅតឯងទៅចែកគេអ្នកភូមិទៀត បាទបាទមកឯងមក អត់ដែរស្រួលប្រយ័ត្នជន់មីន អ៊ំមកអ៊ំ អាណា ថាចែកអង្គប៉ៅស្ងាត់ជ្រាបអានេះបោកប្រកាសចែកអង្គប៉ៅអត់ឃើញវ៉ាប៊ុំបាទថាចែកអង្គប៉ៅមិនស្រាប់ អឺបងអើយ ហ៎ អីមកវិញណា អុយបពូនេះគាត់ដាក់កូនអីចឹង មិនដាក់កូនចឹងបងដាក់គ្នាណា ងាប់ធ្លាក់កូនលើយពូអូយ ដាក់គ្នាសួរពូដាក់ អូយឯងខំតែភ័យឃើញមនុស្សជុំជុំស្មាមេរឿងអីភ្លើងឆេះផ្ទះសោះ អូយហើយពូហើយពូឯងស្វឹងផងអីផងឲ្យស្ពាយកូនផងដឹងកូនឲ្យទៅណាវិញ មកយកអង្គប៉ៅ អូខ្ញុំចែកមិញមកសា អស់ហើយមិញមកឆ្វងពេញបងប្អូនមក ខ្ញុំមកទៅកំណត់ថោក ថោកមិនគេពូឯងមកក្រោយគេពូឯងទៅណា ហ៎ ពេលខ្ញុំចែកនេះពូឯងទៅណាមិនក៏មិនមកខ្ញុំដាក់ប្រកាស សិទ្ធខ្ញុំ ខ្ញុំប្រកាសសិទ្ធមេក្រហ៎ ឥឡូវចេះចេះអឺឲ្យគាត់ទៅឯងឲ្យទៅឲ្យអង្គប៉ៅគាត់មួយទៅ ខ្ញុំ តែលើក ជូនគាត់មួយថ្ងៃមនសនទៅ ឯពួកឯងនឹងភ្នែកនឹងក៏មើលតែហ្នឹង ចែកឲ្យអង្គប៉ៅចំប្លុកហ្នឹង អីអង្គប៉ៅលុយក្នុងនេះសោះភ្នែកពួកឯងក៏មុត មើលមើលគាត់ចាប់អារម្មណ៍ហ៎ អើជូនគាត់មួយទៅឯង ណែនេះខ្ញុំឲ្យអូន អូន ណាហើយ មួយទៀត អាមួយទៀតនេះលុយផ្សេងធំជាងអានេះហ្នឹងឲ្យពួកឯង អូក៏សរង ណា ឃើញ ឯងមក ឯងឯងស្លៀកអញ្ចឹងក៏ច្រឡំអា7ពណ៌សម័យកៅជាងអូអានតនូចាំនឹងទិញផ្ញើឯងជាសាវរី ឯងជួយខិចខ្លាចខ្ញុំផងបាទបែរនឹងលូកលាន់ណាណា ពីលូកទៅហូតហើយ 3នាក់បង3នាក់ អេតែ2នាក់ 2នាក់ អានេះបានមកផ្ញើរូបថត វាដែរផ្ញើរូបថតនោះ ចាំមកគ្នារវល់ ទៅបីរវល់យ៉ាងណាមក ណែកុំព្យូទ័របីតែមិនដើរសុំគេមកកន្លែងណារវល់ណា មកមនុស្សស្រាប់ស្រាប់អត់ខ្ញុំឲ្យមករូបថតខ្ញុំមិនឲ្យទេ អេរូបថតផ្ញើរូបថតមកដែរ ចេះចេះឥឡូវដឹងដឹងដល់ ឥឡូវមកចូលមកធ្វើបន់ឲ្យទៅទៅ តាមណាបងទៅចឹងហើយមើលកូនចៅមិនមកទុកខ្ញុំហ្នឹងទៅព្រួយ មិនមកឲ្យលហេមហាមជាមួយទេវ៉េ ណែពូពូពូប្រពន្ធពួកឯងទៅណា បាទ កូនពួកឯងទៅណា ទៅយកប្តីបារាំង អឺហើយចុះកូនកូនពួកឯងមានកូនអានាក់ កូនតែមួយហ្នឹង ណែហើយពួកឯងនៅណាវិញពួកឯងផ្ទះពួកឯងនៅណាចុះពូខ្ញុំសុំសួរទៅផ្ទះពួកឯងនៅណា ថាចង់ញ៉ែថាណា អត់ទេអូយ កាន់កូនកាន់កូន ខ្ញុំនិយាយខ្ញុំចង់សួរពួកឯងនេះសួរសាច់ការសាច់គោនេះណែចុះនៅណាផ្ទះរងថ្ងៃចុះពួកឯងអត់មានប្រពន្ធមានកូនអត់មានបងប្អូនឲ្យខ្ញុំយកកូនពួកឯងចាំ អត់ទេចេះ ពូបើពួកឯងស្បឹងអួបរួចកូនពួកឯង ចេះចេះចេះបើនេះបើចឹងអីយើងបាក់និយាយអើយដល់ ខ្ញុំណែឯងនេះយើង4 10ឆ្នាំហើយអត់មានកូនទេពូនេះណាផ្ទះនៅចុងភូមិខ្ញុំស្គាល់តាប្រពន្ធគាត់ហ្នឹងទៅយកប្តីគេប្តីបារាំងបាត់ហើយឥឡូវហ្នឹងមានកូនយើងទៅនិយាយមួយម៉ែឲ្យមិន មកចង់សុំណាបើស្បឹងអួបនួអញ្ចឹងមកដួលគ្នាអីទៅមិនទៅកូនហ្នឹង គាត់ស្បឹងរងឯង អាបារៀបបានសោតអីទៅឯងមក កូនគាត់ហ្មង ពីមុនមានលុយកាសាំងថ្លៃរត់តាក់ស៊ីហើយដល់អារត់រត់ស៊ីអត់ក្រាន់សល់1000ទិញអាអានេះអាខ្សែធននេះបាទឥឡូវនឹងត្រូវប្រពន្ធដេញក្បាលចោលរស់នៅតែតើតែតើដេកតែអូតែចឹងបានថាវាហេងដែរហួចបងប្អូនគេឆ្ងល់តាស្អែករត់ម៉ូតូឌុកដាក់ខ្សែកាបធ្វើអីចងម៉ួយហ៎ទុកអស់ឡានខូចហ៎ No នេះគេហៅថាខ្សែកាបសុវត្ថិភាពនៅពេលដែលយើងដាក់ម៉ួយហេងសុយចំចោលខ្សែនេះហើយដែលយើងចងកន្ទុយម៉ូតូនិងចងចកេះយើងអូស2គីឡូទាញទូរស័ព្ទប៉បឲ្យប៉ូលីសអន្តរាគមរួចរហូតយើងអស់តែខ្នងទេដេកពេទ្យ2ខែដោះសាច់វិញរត់ទៀតណាហើយហុងស៊ុយរបស់វាពេលដែលយើងដេកតាមតូបគេចឹងព្រោះយើងអត់ផ្ទះយើងអ្នករត់ម៉ូតូឌុបអាណាថាដេកចឹងទៅចងកជើងចឹងចឹងចឹងទៅបាត់អស់3ហើយចឹងបានថាវាមួយយ៉ាងដែរទៅរកម៉ួយសិនគេឲ្យពាក់មុខសុវត្ថិភាពព្រោះប៉ុនទៀនចឹងសារាចតមនុស្សច្រើនណាស់ អោគេចុះបាទបាទ ជប់ជប់ជប់អូយអូយ ណាអូនអឺដូចអត់មានប៉ះទេមិញហ៎អូនណែ ពូសុំប្រៃដើម អើ ឯង អូនជួយមើល ឃើញឃើញថាចឹងចឹងមែនហើយកូនអត់អីមើល មើលក្មេង ហើយសវណ្ណអួបនួអស់អស់ប្រហែលនេះជិះកង់ អត់ត្រូវតាណាត្រូវតា បងឃុំស្រាំងអោ អត់បង ដល់កមក អើយ លោកម៉ៃលោក មេខ្ញុំ ម៉ៃអត់អីទេបងហ่า នេះ ហើយថៃ ខ្ញុំខ្ញុំឃើញ អីទេអូនបាក់តែជើង កង់មកប៉ះម៉ូតូខ្ញុំក៏មកខ្ញុំជន់ប្រាំងជាប់គាត់ជិះទឹកសវឹង សុំទូសុំទូ មិនអីទេបង មកមកខំចាប់កខ អត់បញ្ហាទេបាក់ជើងមកគូទេ នឹង ខ្ញុំឃើញបងឯងវឹងអួបនួចឹងរហូតហើយជិះកង់ខ្ញុំថាដួលដួលសុំដុកកូនមកចាំឲ្យខ្ញុំសុំកូនហ្នឹងទៅចាំគាត់បានរៀនសូត្របានអីដល់ពួកឯងដើរសវឹងអីអួបនួតែឯងចឹងនឹងប៉ះពាល់កូនហ្នឹងមិន បងឯងហ្នឹងមើងងាយពុកម្ដាយ ហ្នឹងឯងមិនគោរពពុកម្ដាយ ធ្វើបងឲ្យគាត់មើងងាយគាត់រើសអើងគាត់ដល់ពេលចឹងរិះស័យវាធ្លាក់ចឹងពុកម្ដាយក៏មិនជួយគ្រោះថ្នាក់រហូតចឹង វាដាក់ ហ្នឹងឥឡូវចេះទៅបើថាពួកឯងឲ្យកូនមកខ្ញុំថាពិបាកព្រាត់ប្រាក់ឲ្យកូនមកនៅមួយខ្ញុំទាំងអស់មកនៅកូនរៀនសូត្រ ខ្ញុំមានសមត្ថភាពចាំកូនហើយយកទៅចុះអូន ចាំទុកឲ្យខ្ញុំចាំណាពូណាទៅធ្វើសបុតនៅសាលាឃុំតាមទៅខ្ញុំសុំគេចាំ ហ្នឹងហើយ ឈប់អីបង សវឹងកុំជិះកង់ទៅពេកទៅពេលហ្នឹង ស៊ីម្លងមែន ហ្នឹងហើយមើងងាយអីរកឡើងទេបង អត់ឈប់ហូបឈប់អី បាទអរគុណចាំរឿងកំ pl ែងផ្លែស្រមត់ចាប់រំឆ្កងសូមមេត្តាកតេពេញទុកបាទសូមអរគុណបាទ បាទអរគុណចំពោះក្រុមកំ pl ែង CTN ពេលវេលានៅក្នុងកម្មវិធីផ្សាយផ្ទាល់រាត្រីកំសាន្តបាទនៅថ្ងៃសៅរ៍នេះនេះសូមទៅដប់មួយសិនណានៅសូមមកជុំ ចាចាអរគុណដល់ការតាមដានទស្សនារបស់ទស្សនិកជនទាំងអស់ទាំងនៅនៅទីនេះក៏ដូចជានៅតាមគេហដ្ឋានចា យើងខ្ញុំទាំងអស់គ្នា